ngày cà chụp rồi bỏ kì xòn sạc cụ tìm mùi rồi bỏ dưỡng có mình thò mà đà lại cụ sẽ tìm mùi này cứ thôn trong rong và cụ tìm mùi nâng bà đi nà dạng nà có xóm ổ cún đó mà chá ổ bà thông thông đòi xà bìa Campuchia rút riêng bà nịch hữu chít chẳng ổ chá chùm mùi nâng rộng văn căn tạch ra nâng muốn cứ tập bà hà sắp biên riêng chùm nguồn mùi rơi rộng văn lan chùm nửa phó chùm nguồn đọc រង្វាន់ទៅកាន់ប្រទេសអង់គ្លេសចំនួន50រង្វាន់និងរង្វាន់ផ្សេងទៀតជាច្រើនពីស្រាបៀកម្ពុជាភេសជ្ជៈ ចលនលោកស្រីប្រិយមិត្តទូរទស្សន៍អ្នកជំនាញទាំងអស់ជាទីគោរពនិងជាទីមេត្រីដើម្បីជាកិច្ចចាប់ផ្ដើមនៃការប្រកួតរវាងគូជាមួយនេះអ្នកខ្ញុំសូមអនុញ្ញាតជម្រាបជូនអំពីសមាជិករបស់កីឡាករទាំងពីរដូចតទៅបង្គោលក្រហមកីឡាករធុនចម្រុងទម្ងន់60គីឡូក្រាមជាកីឡាករមកពីសមាគមកីឡាប្រដាល់កងជាតិប៉ុលខេមរៈភូមិន្ទបង្គោលខៀវ កីឡាករប្រាក់ឌីណាទម្ងន់60គីឡូក្រាមដូចគ្នាជាកីឡាករមកពីក្លឹបកីឡាប្រដាល់តាឯកដំបងដែកនិរិទ្ធខេត្តព្រៃវែងទូរទស្សន៍នឹងជន់សូមជូនប្រវត្តិសង្ខេបបង្គោលក្រហមធុនចម្រុងមក6ឆ្នាំ1960ជាអ្នកដើមកំណើតនៅឯភូមិថ្មទទឹងត្បូងឃុំជុំតាម៉ៅ ស្រុកមេមុតខេត្តត្បូងឃុំលោកចន្ទាបាទបាទបបិសោតដល់ប្រគួតប្រាំបួនគឺឈ្នះបាត់ទៅហើយពាក្យថាចាញ់គ្មានគឺស្មើម្ដងចាញ់ជារៀងរាល់គូប្រកួតសន្លឹកប្រាំបួនដងក្នុងចំណោមឈ្នះប្រាំបួនប្រគួតនេះបាទខ្លាំងប្រគួតណាចឹងអាចពីមួយហាមទីពីរដូចហាមថែមទី3ហាមមួយប្រដាប់ការពារទី4ហាមវាយពូកែងពីលើលលាកបាលទី5ហាមវាយពីក្រៅជាចង្កនិងទី6ហាមវាយតោងខ្សែសេវៀនប្រគួត បាទដូច្នេះកីឡាករទាំងពីរស្ដាប់បានច្បាស់ហើយហើយអ្វីដែលផ្ទុយពីបាត់បញ្ជាដែលបានហាមឃាត់នោះគឺដាច់ខាតមិនត្រូវបំពេញឡើយប្រណីណាតំណាងមកគូខៀវ20ឆ្នាំ1មក68 ចក្រំត្រៀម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 គូពិសេសទី1ទឹកទី1បាទជាអ្នកភូមិកំណើតនៅឯភូមិភ្នំត្រូវឃុំរីចមន្តីស្រុកកំពង់រោខេត្តស្វាយរៀង បាទពីសោមប្រភេទ8ប្រគួតដល់8ឆ្នាំ5ចាញ់5ស្មើពួតដល់ពលគ្រូប្រគួតសន្លប់ប្រគួតចុងក្រោយជាមួយរ៉ារងចាញ់ដោយពិន្ទុអិនត្រីសំណែងរិទ្ធផ្វាយបង្គំគ្រូមិនខុសសើលោកប្រាជ្ញាបាទរីឯធុនចម្រុងគេប៉ះជាមួយធាវាសនាស្មើពិន្ទុគ្នាចុងក្រោយបាទបាទប៉ះស៊ូជាមួយធុនចម្រុងបាន3ទឹកគឺមានឱកាសបាទបាទ3ទឹកទុកមួយឆ្នាំទេគឺចាប់បោះធុនចម្រុងហើយបាទទស្សនៈការប្រគួតគូបាក់ឆា ធុនចម្រុងឈ្នះ9ពលគូប្រកួតសន្លប់6ហើយពាកតាចាញ់មិនដែលមានបាទចូលសោជួយទាត់ជើងក្រៅមួយដៃស្ដាំឆ្វេងមួយទៀតទៅហើយវាយអបអសាទរឆ្នាំសកលសិនជំរឿដល់ទឹកអត់មួយក្តាប់ដៃធុនចម្រុងបាទបងប្អូនហាងកាហ្វេថ្ងៃនេះកាហ្វេរលាចោលហើយធុនចម្រុងឡើងវាយមួយជើងកាត់ជើងក្រៅមួយស្ដាំទៀតមួយជួយស្ដាំថាមកគរអាបា មួយជួយស្ដាប់ទៅហើយទៅហើយអូយវេទនាដល់28 ប្រគួត បាទខ្ញុំមិនដាទៅវាយតាមអាមេរិកគេហៅថាចម្រុងធុនអីគេដូចជាមួយតកូលទៅមុខទៅក្រោយណាបាទគេថាស្គាល់ដោយលោកគ្រូមៃទីណាលោកគ្រូតំបៃទីណាដាក់តាមអាមេរិកមៃទីតំមៃទីគេដើរគាត់ទៅចុះបាទដល់ក្បែរតំមៃទីអឺមិនដឹងទេបាទដល់ពេលតាមអាមេរិកមៃទីតំមួយដៃធុនចម្រុងសោយស្ដាប់មួយសមអ្វីរបស់មកគេចម្រុងឆ្វេងហើយចម្រុងឡៃសម្រាប់បាត់ហើយទុកឱកាសឲ្យមួយជើងស្ដាប់ ហើយជើងស្ដាប់មួយជើងចម្រុងមួយក៏ដាប់ដែរឆ្វេងមួយដែរជើងស្ដាប់ទៅឲ្យប្រុសទុកឱកាសពេលវេលាស៊ីមកគ្នាហ្នឹងបាទអត់មានទេមិញចំទៅណា
ប្រគល់បន្តបាត់ទីវាយក្បាលចំទឹកទី1ពួកជើងស្ដាប់បើយល់អើយអធិស្ស្រ័យមែនទេណាល្អណាស់បើវត្តតែម្ដាយមិនដាច់ខ្លាបាត់ហើយបាទបាទ3កណ្ដាលមករាប់ដល់រាប់ដល់ប៉ុណ្ណឹងសកលហើយបីបាទ5លើកទី2ណារាប់បាទ7 8បាទទឹកបាត់ណាបាទបកបកវាបន្តការប្រកួតអាយ៉ាកណ្ដាលសម្លេងបើពួកជើងអាចទៅរបស់អូនវាយឲ្យដួលពួកស្ដាប់ទៀតពួកជើងពួកទៀតពួយរៀតចប់ពួយរៀតចប់ចប់ពួយរៀតពួយរៀតអើពួយរៀតពួយរៀតអូយអាយ៉ាកណ្ដាលស្ដប់យ៉ាទុនចម្រុងអត់ចាបែនទុនចម្រុងបាទចម្រុងធុនបើការប្រកួតការប្រកួត11ដង10ដង10ដងឈ្នះឈ្នះ9 6ដងផ្ដួចគូប្រកួតសម្រាប់លើកនេះគឺ7ហើយ7ហើយបាទស៊ីគូប្រកួតបោះបងចោលទៅ7ប្រកួតហើយបាទធម្មតាទេឡើងមកគេដែរបាទមិនធម្មតាទេចុងក្រោយហ្នឹងប្រកួតជាមួយនឹងធាវាសនាហ្នឹងកំពុងតែឡើងទៀតធាវាសនាហ្នឹងហើយស្មើជាមួយធាវាសនាទៀតទឹកផឹកវត្តដាគ្នាដែរកើតកូវីដវាពេញសង្វៀនលើអាបងកដោះបាទគ្រប់សះច្បងអសៀស្រ័យសះច្បងហ្នឹងហើយបាទហាមផឹកទឹកវត្តដែលគ្នាដែរយើងដឹងថាទឹកវត្តហ្នឹងអាចឆ្លងអាកូវីដ19ហ្នឹងដែរបាទអឺតាមបន្តទៅពេលខ្លះគាត់ប្រកួតហើយគឺជាទម្លាប់ដែលថាបង្គោលក្រហមកីឡាករជនចម្រុងគេបាត់ទីហេតុនេះគឺកីឡាករគៀវប្រាក់ឌីណាស្នាររបស់គេគឺចង់ធ្វើទីហេតុមែនទេគេប្រាប់ខ្ញុំថាមួយជីវិតនេះគឺចង់បម្រើកងទ័ពមែនទេបាទបាទ